ាប់ហើយគិតថាបាក់គិតពោះកូនមកនោះទេយើងថាចឹងបាញ់ហើយបាទបាញ់ស្រែនេះបាញ់រយៈនោះមិនដែរបាញ់ស្រែចុះឲ្យនោះនោះជារឹកចោលអត់ទៀតដល់យស្ងោជុះទៅត្រីបងទេហានអីបងអីចូលម៉ាម៉ាអេអេបងអានមិនក្របមិនទៅ